បាទសូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបបង្កើតគណនីនៅលើកម្មវិធីរបស់ Twitter ដែលជាកម្មវិធីមួយប្រើ free ហើយដែលជាកម្មវិធីមួយពេញនិយមនៅខាងផ្នែកខាងអឺរ៉ុបបាទអញ្ចឹង Twitter នេះគឺយើងលេងស្រដៀងទៅនឹងកម្មវិធី Instagram ដែរបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើ iPhone ហ្នឹងគឺ download បានកម្មវិធីនេះ free នៅលើ App Store ហើយសម្រាប់បងប្អូនផ្សេងដែលប្រើ copy iPhone ក៏អាចលេងបានដូចគ្នាដែរតែ download នៅលើកម្មវិធីនេះគឺ download នៅលើ Play Store បាទដោយបងប្អូនវាយពាក្យ Twitter ទៅឃើញ logo រូបដូច្នេះបងប្អូនធ្វើការ download ទៅបាទអញ្ចឹងខ្ញុំសូមធ្វើការបើក Twitter នេះបាទនៅពេលបើកមានដូច្នេះបាទអញ្ចឹងសម្រាប់អ្នកដែលគាត់មានគណនីហើយហើយគឺគាត់ចុចវា log in តែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់មិនទាន់មានគណនីគឺគាត់ត្រូវបង្កើតគណនីថ្មីមួយដែលគណនីបង្កើតនេះបងប្អូនអាចបង្កើតបានតាមលក្ខណៈទូរស័ព្ទឬក៏បង្កើតបានតាមលក្ខណៈ email បាទអញ្ចឹងឲ្យតែមាន email ក៏អាចបង្កើតបានហើយបាទអញ្ចឹងខ្ញុំសូមជួយពាក្យខ្លះនេះគឺ create គណនីបាទអញ្ចឹងខ្លះ create នេះគឺគេឲ្យយើងវាយបាន2បាទទី1បងប្អូនអាចប៉ារ៉ាជាមួយនឹងចុះឈ្មោះជាមួយលេខទូរស័ព្ទទី2បងអាចចុះឈ្មោះបានជាមួយនឹង email បាទអញ្ចឹងខ្លះនេះវិញគឺជាខ្លះវាយឈ្មោះអញ្ចឹងខ្ញុំសូមធ្វើការវាយឈ្មោះបាទខ្ញុំវាយពាក្យថាតារាអញ្ចឹងមកបាទបាទតារាហើយខ្លះនេះវិញខ្ញុំសូមវាយលេខទូរស័ព្ទដើម្បីធ្វើការ register ហ្នឹងដែលអាចប្រើជា email ឬក៏លេខទូរស័ព្ទខ្ញុំសូមវាយលេខទូរស័ព្ទបាទនេះគឺជាកន្លែងមួយដែលត្រូវគឺមានសញ្ញាថៃដូចនេះបាទអញ្ចឹងបងប្អូនចុចពាក្យនិចនេះបាទចុចនិចមកបាទអញ្ចឹងបងប្អូនចុចនិចបន្តទៀតបាទអញ្ចឹងគេថាយើងចុះឈ្មោះជាមួយនឹងឈ្មោះនឹងបិទប្រកាសអត់ជាមួយលេខនេះអញ្ចឹងយើងចុចពាក្យ sign up បាទអញ្ចឹងគេនឹងផ្ញើ message មកកាន់លេខយើងបាទចុចពាក្យ OK បាទអញ្ចឹងសូមរងចាំ message បាទនេះ message គេផ្ញើខ្ញុំចុច copy message នេះខ្ញុំចុចពាក្យ next បន្តទៀតអញ្ចឹងខ្ញុំបានគណនីមួយហើយអញ្ចឹងខ្ញុំត្រូវការដាក់លេខទូរស័ព្ទសំទោសខ្ញុំត្រូវការអ வை password ដើម្បីបន្តបាទអញ្ចឹងខ្ញុំសូមអ வை password របស់ខ្ញុំនេះជា password test ទេសូមបងប្អូនដាក់ password មួយដែលបងប្អូនចាំដែលងាយងាយបាទអញ្ចឹងខ្ញុំអ வை password ដូចនេះបាទអញ្ចឹងខ្ញុំចុចពាក្យ next បាទដែលមកគឺខ្ញុំបានបន្តទៅមុខហើយអញ្ចឹងកន្លែង password នេះគឺត្រូវការជាលេខរួមជាមួយនឹងទូរស័ព្ទដែលលើពី6ខ្ទង់បាទអញ្ចឹងខ្ញុំសូមដល់នេះខ្ញុំសូមចុចពាក្យរូបធៀបរូបថតដើម្បីធ្វើការ upload រូបនឹងអញ្ចឹងបងប្អូនមានរូបរបស់បងប្អូនសូមមានតែ upload ចូលមកខ្ញុំចុចពាក្យកន្លែងនេះខ្ញុំ OK បាទអញ្ចឹងខ្ញុំយកកន្លែងនេះដើម្បីចូល logo នេះបាទដើម្បីរូបថតនេះបាទអញ្ចឹងខ្ញុំចុចពាក្យ apply បាទដើម្បីបន្តបាទចុចពាក្យ done បាទអញ្ចឹងខ្ញុំបានគណនីមួយហើយបាទអញ្ចឹងខ្ញុំចុចនិចមកបាទអញ្ចឹងខ្លែងនេះវិញគឺឲ្យគេសរសេររៀបរាប់អំពីរបស់បងប្អូនបើន័យថា description បាទ describe yourself បើន័យថាបងប្អូននិយាយទៅនិយាយទៅពីរបស់បងប្អូនបាទអញ្ចឹងខ្ញុំនិយាយថា test អញ្ចឹងចាស់បាទជួយពាក្យ next បាទអញ្ចឹងខ្ញុំអត់ sin ជាមួយនឹង contact របស់ខ្ញុំទេខ្ញុំយក not now បើន័យថាបើសិនជាបងប្អូនមានលេខ contact របស់បងប្អូនដែលមាន account នៅ Twitter ហ្នឹងវានឹង sin គ្នាទៅវិញទៅមកបើន័យវាបង្ហាញគ្នាបាទអញ្ចឹងខ្លែងនេះវិញបើបងប្អូនមិនដឹងមិនបាច់ខ្វល់ទេបងប្អូនជួយពាក្យ next មកបាទចឹងឡៃនេះគឺជាព័ត៌មានមួយដែលជាអ្នកល្បីល្បីដែលគេឲ្យយើង follow ហើយដែលមានសញ្ញា technique គឺជាអ្នកមួយដែលគេ verify account បាទចឹងជាបងប្អូនចង់ follow ណាបងប្អូនជួយពាក្យ follow មកបើន័យថារាល់ព័ត៌មានរបស់គាត់ផុសបងប្អូននឹងឃើញហើយបើន័យយើង follow របស់គាត់បាទចឹងយើងឃើញបាទចឹងពាក្យ follow ហ្នឹងបាន3នាក់ឬក៏បងប្អូនចង់ follow ណាគេបងប្អូនក៏អាច search បានដែរបាទចឹងចុច follow នេះបាទចឹងខ្ញុំឡៃនេះវិញគេដាក់ថា turn on notification ចឹងបងប្អូនចង់ turn on alert នេះមកបាទចូលរបស់មានដែល Twitter មានវានឹង alert ឲ្យយើង alert បាទអញ្ចឹង alert ឲ្យចូលរួមចាំបញ្ចប់បាទឥឡូវនេះវិញគឺ location របស់យើងអញ្ចឹងខ្ញុំមិនខ្វល់ទេខ្ញុំចុចពាក្យ OK បាទអញ្ចឹងខ្ញុំ alert ទៀតបាទអញ្ចឹងយើងឃើញព័ត៌មានរបស់យើងបាន follow មិញបាទអញ្ចឹងបើសិនជាយើងចូលមកលើ Twitter នេះវិញយើងនឹងឃើញមាន profile របស់យើងយើង follow ចំនួនប្រមាណហើយគេ follow យើងប្រមាណអ្នកបាទឈ្មោះរបស់យើងហើយជាមួយនឹងព័ត៌មានផ្សេងៗបាទនេះ profile របស់យើងយើងចង់ចូលទៅកែបាទយើង follow របស់គេនឹងទៀតលើកន្លែង profile នេះគឺបងប្អូនអាចចង់ edit ឬក៏បងប្អូនចង់ទៅ like ទៀតបាទអញ្ចឹងបងយើង follow ទៀតខ្ញុំ follow បាទចាញ់កន្លែងបងប្អូនចង់ផុសបងប្អូនកន្លែងស្លាប់មកនេះគឺបងប្អូនសេអ្វីដែលបងប្អូនចង់ផុសហើយបងប្អូន Twitter វានឹងចាញ់បាទមានកន្លែង upload ថតជា file gig អញ្ចឹងបាទអញ្ចឹងខ្ញុំខ្វែងវិញបាទអញ្ចឹង
នេះគឺជាការបង្ហាញខ្លីៗអំពីរបៀបបង្កើត account Twitter សម្រាប់បងប្អូនដែលគាត់អាចធ្វើការបង្កើត account របស់ខ្លួនឯងហើយកន្លែងចំណុចខាងក្រោមនេះគឺជាកន្លែងដែលយើងត្រូវការ search Twitter ដែលគេមួយហើយកន្លែងនេះវិញគឺជាកន្លែងជួយដំណឹងដែលវា alert មកព័ត៌មានថ្មីៗនេះបាទអញ្ចឹង member ដែលយើងបាន follow ហើយវា load មកនេះបាទអញ្ចឹងកន្លែងនេះវិញគឺជាកន្លែងអបសារដែលយើង send ទៅកាន់អ្នកណាម្នាក់ហ្នឹងបាទអញ្ចឹងនេះគឺជាការបង្ហាញខ្លីៗអំពីរបៀបបង្កើត account Twitterបងប្អូនដែលចង់លេងនោះដែលជាកម្មវិធីមួយតែពេញនិយមនៅខាងអឺរ៉ុបហ្នឹងបាទអញ្ចឹងអរគុណសូមជម្រាបលាបើមានកន្លែងណាខុសឆ្គងសូមខន្តីបន្ទោផងហើយសូមជួយ Subscribe Channel DK Media ដើម្បីទទួលវីដេអូក្រោយៗបន្តទៀតនិងសូមចូលរួមក្រុមច្បាប់ចរាចរណ៍របស់គ្នាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ហ្នឹងបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបងប្អូន